ពងមាន់ពងទាគេលក់ទូទៅហើយឥឡូវគេយកតាំងពីពងម៉ុងហ្គលីមកលក់ទៀតអ្នកទាំងអស់គ្នាម៉នុយនេះគឺមួយរយៈមុនអស់ TikTok មកអត់ផុតទេឃើញល្បីខ្លាំងមែនតើនៅក្នុង TikTok ហើយតាំងពីនោះមកខ្ញុំអត់ដែលបានមកសាកទេសម្រាប់នេះលើកទី1សម្រាប់ខ្ញុំមិនដែលបានមកសាកពងម៉ុងហ្គលីគេហ្នឹងណាអ្នកទាំងគ្នាហើយដំបូងឡើយខ្ញុំស្មាននេះគឺជាអាហារខ្ចប់ដែលគេដឹកមកបង្កកអីចឹងណាតាមពិតដល់ពេលបានមកដល់មកឃើញផ្ទាល់សួរបងម្ចាស់ហាងទៅគាត់ប្រាប់ថានេះគឺជាម្ហូបដែលគាត់ធ្វើខ្លួនឯងនៅក្នុងហាងស៊ុបចង្កាក់វ៉ូកាណូហ្នឹងហ្មងអ្នកទាំងគ្នាដែលថ្ងៃនេះផងដែរខ្ញុំនាំអ្នកទាំងគ្នាមកហាងស៊ុបចង្កាក់វ៉ូកាណូនឹងឯងដោយសារតែមួយរយៈនេះគឺគេល្បីពងម៉ុងហ្គលីហ្នឹងនៅស៊ុបចង្កាក់វ៉ូកាណូហ្នឹងខ្លាំងមែនតើហ្មងឲ្យតែនិយាយឈ្មោះស៊ុបចង្កាក់វ៉ូកាណូគឺនឹកឃើញសាច់ចង្កាក់ដាក់ស៊ុបហ្នឹងហើយនឹងពងម៉ុងហ្គលីហ្នឹងហើយឥឡូវនេះហ៎បងម៉ុងហ្គលីគាត់នេះពិសេសខ្លាំងមែនតើខ្ញុំមកថ្ងៃនេះចំពេលគាត់ចំអិនតែម្ដងហើយឆ្លៀតពេលគាត់ចំអិនហើយក៏ចូលមកថតឲ្យអ្នកទាំងគ្នាមើលតែម្ដងទៅចង់ដឹងថា progress នៃការចំអិនរបស់គេហ្នឹងមិនអីមិនចឹងណាហើយសម្រាប់ទាំងនេះគឺជាពងម៉ុងហ្គលីដែលគាត់ទៅតែធ្វើឲ្យថ្មីថ្មីនឹងឯងហើយមានអាខ្ចប់ជាមួយនឹងពោះពពែបែបនេះហើយខ្ចប់ជាមួយនឹងពោះពពែតូចតូចនិយាយទៅអានេះគឺសិតតែពោះពពែអ្នកទាំងគ្នាពងម៉ុងហ្គលីនៅទីនេះគឺមានសាច់ពពែលាយជាមួយនឹងសាច់គោអូស្ត្រាលីហើយនឹងសាច់គោអូស្ត្រាលីលាយជាមួយនឹងប៉ៅហឺនិយាយទៅប៉ៅហឺដែលគេដាក់នៅក្នុងហ្នឹងគឺគេហាន់ដុំដុំលាយជាមួយនឹងសាច់គោអូស្ត្រាលីដាក់ចូលទៅក្នុងនឹងហ្មងនិយាយទៅញ៉ាំទៅគឺខឹបខឹបឆ្ងាញ់ហ្មងបន្ទាប់ពីស្ងោរវាឆ្អិនហើយគឺគេលើកវាយកមកតុកអញ្ចែកសិនដើម្បីនៅពេលដែលភ្ញៀវគាត់កំងទៅគឺគេដាក់នឹងចូលទៅក្នុងទឹកស៊ុបមួយតង់ទៀតឲ្យភ្ញៀវអញ្ចឹងណាហើយទឹកស៊ុបនៅកន្លែងគាត់គឺញ៉ាំហើយលើកមេដៃឲ្យហ្មងហើយនៅក្នុងពោះពពែហ្នឹងមានពងម៉ុងហ្គលីហ្នឹងដែលគេដាក់អាប់ជាមួយនឹងគ្រឿងដើម្បីស្ងោរទៅគ្រឿងហ្នឹងចូលជាតិជាមួយនឹងអាហ្នឹងបានល្អហើយឃើញតែអញ្ចឹងទេអត់ស្បិតទេអ្នកទាំងគ្នាពោះគាត់ដែលគេរុំហ្នឹងគឺឡើងផុយជ្លក់គេមាន3មុខដោយតែឃើញអញ្ចឹងហើយកំពុងតែបៀកហ្នឹងគឺពងម៉ុងហ្គលីសាច់ពពែលាយជាមួយនឹងសាច់គោអូស្ត្រាលីសម្រាប់ទឹកជ្លក់ហ្នឹងប្លែកមែនតើគេប្រើប្រខៀវបុកអីអញ្ចឹងណាហើយបើអានេះវិញគឺជាពងម៉ុងហ្គលីដែលស្នូខាងក្នុងហ្នឹងមានសាច់គោអូស្ត្រាលីលាយជាមួយនឹងប៉ៅហឺដែលប៉ៅហឺហ្នឹងគឺឃើញដុំដុំហើយគេបៀកញ៉ាំអញ្ចឹងហ្មងបាទងាកមកផ្នែកខាងក្នុងវិញគឺមានបន្លែមានសាច់តម្រៀបដាក់ជាចានចេះហើយចានហ្នឹងគឺគេមានបញ្ជាក់ពីតម្លៃផ្សេងផ្សេងតាមទំហំចានដែលគាត់ដាក់ហ្នឹងហើយអ្នកដែលជាម៉ួយស៊ុបវ៉ូកាណូស៊ុបចង្កាក់វ៉ូកាណូហ្នឹងគឺដឹងហើយនៅពេលដែលមកដល់ហាងគាត់កំងទឹកស៊ុបកំងអីហើយច្រើនតែមកចាប់អីវ៉ាន់ខ្លួនឯងចេះតែថ្ងៃនេះខ្ញុំក៏ដៅខ្ញុំហ្នឹងគឺមកញ៉ាំពងម៉ុងហ្គលីហ្នឹងទេតែចោលអត់បានទេរឿងស៊ុបចង្កាក់នៅកន្លែងគាត់ដោយសារតែទាំងសាច់ចង្កាក់ទាំងពងទាកូនទាំងអីនៅកន្លែងគាត់ហ្នឹងគឺចូលជាតិគ្នាជាមួយនឹងទឹកស៊ុបគាត់នឹងខ្លាំងមែនតើហ្មងអញ្ចឹងបើមកហៅទឹកស៊ុបហៅអីហើយត្រូវតែហៅគ្រឿងអស់ហ្នឹងមកបន្ថែមជាពិសេសយើងហៅបន្លែហៅអីមកដាក់មួយទឹកស៊ុបអញ្ចឹងណាបានទឹកស៊ុបហ្នឹងវាឆ្ងាញ់បងនេះវិញគាត់ចូលចិត្តទឹកជ្រលក់ប្រខៀវនឹងខ្លាំងមែនតើហ្មងអ្នកទាំងគ្នាហើយបើខ្ញុំវិញចូលចិត្តទឹកស៊ីអ៊ីវជាមួយនឹងម្ទេសពូចូលចិត្តទឹកស៊ីអ៊ីវហ៎ហើយទឹកស៊ុបហ្នឹងខ្ញុំអាចនិយាយបានថាជាទឹកស៊ុបមួយកន្លែងដែលនៅក្នុងពេញហ្នឹងខ្ញុំចូលចិត្តខ្លាំងជាងគេហ្មងអ្នកទាំងគ្នាឲ្យតែនឹកឃើញយ៉ាងស៊ុបចង្កាក់ទឹកស៊ុបឆ្ងាញ់អីដឹងតែទៅទឹកស៊ុបវ៉ូកាណូហ្នឹងហើយថ្ងៃនេះដោយសារតែហៅពងម៉ុងហ្គលីមកហើយអញ្ចឹងគ្រឿងផ្សេងផ្សេងទៀតហៅមកល្មមញ៉ាំទេដោយសារតែមកតែ2នាក់ទេអ្នកទាំងគ្នាអញ្ចឹងហៅមួយមុខបន្តិចមួយមុខបន្តិចមកញ៉ាំអស់អញ្ចឹងណាអត់ហ៊ានហៅច្រើនទេខ្លាចសល់ព្រោះដោយសារតែពងម៉ុងហ្គលីហ្នឹងឃើញអញ្ចឹងណាញ៉ាំតែ2 3គ្រាប់ទៅគឺឆ្អែតតឹងពោះងាងហ្មងដោយសារតែក្នុងនឹងស្នូលគេសាច់គេហ្នឹងគឺនិយាយពីថាឡើងណែនហ្មងហើយអត់មានធំក្លិនធំអីទេអញ្ចឹងបញ្ជាក់អ្នកទាំងគ្នាម្ដងទៀតហាងដែលមាននាំអ្នកទាំងគ្នាមកថ្ងៃនេះគឺមានឈ្មោះថាស៊ុបចង្កាក់វ៉ូកាណូដែលទីតាំងហ្នឹងនៅកោះពេជ្រយើងនឹងឯងហើយនេះអ្នកទាំងគ្នាទិដ្ឋភាពពេលភ្ញៀវពេញនិយាយទៅនៅតែរៀងយប់បន្តិចគឺភ្ញៀវពេញណែនហាងហ្មងទាំងក្នុងទាំងក្រៅគឺថាម៉ូតូឡានត្រៀបត្រាតែម្ដងហើយសម្រាប់ទីតាំងវិញចាំ admin ដាក់ Google Map link ឲ្យដើម្បីអ្នកទាំងគ្នាងាយស្រួល direct ទៅហាងគាត់អញ្ចឹងណា។